ខ្ញុំបានណាត់សុភាពសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលមានផ្សាយផ្ទាល់តាមរយៈវិទ្យុសារិកា FM 106.5 រាជធានីភ្នំពេញ វិទ្យុ FM 95.5 ខេត្តសៀមរាប វិទ្យុ FM 105.75 ខេត្តបាត់ដំបង វិទ្យុគិរីដងរែក FM 90.25 ខេត្តឧត្តរមានជ័យ និងវិទ្យុ FM 98.30 MHz ខេត្តកំពតជាទីមេត្រីមេតិកាព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃសុក្រទី22ខែសីហាឆ្នាំ2014នេះរួមមានសាលាឧទ្ធរសម្រាប់ដោះលែងយុវជន3នាក់របស់គណៈបក្សសង្គ្រោះជាតិសកម្មជនដីធ្លី3នាក់ត្រូវបានចាប់ខ្លួនរយៈពេលខ្លីគណៈតវ៉ានៅជិតកន្លែងប្រជុំរបស់លោកហ៊ុនសែនរួមទាំងព័ត៌មានសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំបាទណាត់សុភាពសូមជូនព័ត៌មានពិស្ដានៅព្រឹកនេះសាលាឧទ្ធរបានសម្រេចឲ្យយុវជនគណៈបក្សសង្គ្រោះជាតិទាំង3រូបដែលត្រូវបានសាលាដំបងចោទប្រកាន់ពីបទហិង្សានៅក្បែរទីលានប្រជាធិបតេយ្យដោះលែងឲ្យនៅក្រៅឃុំដោយដាក់ឲ្យស្ថិតនៅក្រោមការតាមដានរបស់តុលាការសម្រាប់សង្គមស៊ីវិលលើកឡើងពីការដោះលែងនេះថាជារឿងនយោបាយដូចទៅនឹងការចាប់ខ្លួននិងដោះលែងឲ្យនៅក្រៅឃុំរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិកន្លងមកដែររាយការណ៍បន្តដោយកញ្ញាកាន់វិជ្ជការសកម្មជនគណៈបក្សសង្គ្រោះជាតិទាំង3រូបដែលត្រូវបានសាលាដំបងរាជធានីភ្នំពេញចាប់តាក់ទងករណីហិង្សាក្បែរទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15កក្កដានៅព្រឹកនេះត្រូវបានសាលាឧទ្ធរសម្រេចឲ្យនៅក្រៅឃុំដោយស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកហ៊ូវ៉ាន់មានប្រសាសន៍ក្រោយពីចេញពីសវនាការសាលាឧទ្ធរលើករណីយុវជនទាំង3នាក់ថាការសម្រេចដាក់ឲ្យយុវជនទាំង3នាក់នៅក្រៅឃុំដែលស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការនេះគឺជាយុត្តិធម៌មួយសម្រាប់ពួកគេលោកថាសម្រាប់យុវជន5នាក់ផ្សេងទៀតដែលនឹងត្រូវកោះហៅនៅពេលខាងមុខនេះគ្រាន់តែជាឥទ្ធិពលនៃនីតិវិធីប៉ុណ្ណោះប៉ុន្តែនឹងមិនមានបញ្ហាអ្វីចោទនោះទេពួកសកម្មជនដទៃទៀតដែលតុលាការកោះហៅជាបញ្ចប់តនេះដោយសំអាងលើលទ្ធផល2ធំហើយគឺតំណាងរាស្ត្រ7នាក់និងសកម្មជនអ្នកត្រូវបានដោះនៅក្រៅឃុំហើយឥឡូវនេះយុវជន3នាក់ក៏បានដោះនៅក្រៅឃុំយើងទៅឃើញថាអ្នកដែលគេហៅជាបន្តនេះគ្រាន់តែជាចំហាយឥទ្ធិពលនៃនីតិវិធីទេបន្តិចទៀតនឹងចាប់សពគ្រប់ទាំងអស់គ្នាខ្ញុំសង្ឃឹមបែបនេះបាទសម្រាប់តំណាងរាស្ត្រជាប់ឆ្នោតខេត្តស្វាយរៀងលោករៀលខេមរិនដែលបានចូលរួមតាមដានក្នុងសវនាការនោះដែរមានប្រសាសន៍ថាយុវជនទាំង3រូបនេះត្រូវបានសាលាឧទ្ធរសម្រេចឲ្យនៅក្រៅឃុំតែសម្រាប់សម្ភារៈដែលតុលាការរឹបអូសដូចជារថយន្តទូរស័ព្ទដៃជាដើមនោះនឹងត្រូវបើកសវនាការសម្រេចម្ដងទៀតនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2014ខាងមុខបតាមេធាវីរបស់យុវជនទាំង3នាក់នោះលោកចិននីដាលើកឡើងថាក្នុងការដោះលែងឲ្យស្ថិតនៅក្រៅឃុំយុវជនទាំង3នាក់ត្រូវបំពេញលក្ខខណ្ឌរបស់តុលាការចំនួន4រួមមានទី1មិនត្រូវចាក់ចេញទៅក្រៅប្រទេសទី2មិនត្រូវផ្លាស់ប្ដូរទីលំនៅទី3ពេលតុលាការកោះហៅត្រូវតែចូលខ្លួនតាមការកោះនិងទី4ត្រូវដាក់ប្រាក់តម្កល់10លានរៀលក្នុងម្នាក់ការនៅក្រៅឃុំហ្នឹងគឺគាត់ត្រូវមានលក្ខខណ្ឌតែត្រូវពេញណាអញ្ចឹងទៅលក្ខខណ្ឌហ្នឹងវាដូចជាចំណងមួយសម្រាប់ចងគាត់ដែរអញ្ចឹងបើកាលណាគាត់មិនបានពេញតាមលក្ខខណ្ឌហ្នឹងបានអាហ្នឹងគេអាចឃុំខ្លួនគាត់វិញហើយដូចជារឿងប្រាក់តម្កល់ហ្នឹងអាហ្នឹងក៏វាពាក់ព័ន្ធនឹងជីវភាពគ្រួសារគាត់ដែរបើមិនជាប្រាក់តម្កល់ហ្នឹងវាច្រើនអាហ្នឹងគាត់ត្រូវការខំប្រឹងរកប្រាក់ចំគ្រួសារផងខំប្រឹងរកប្រាក់ហ្នឹងមកបង់ឲ្យតុលាការផងណាអ្នកស្រីងៅភឿងម្ដាយរបស់យុវជនសង្គ្រោះជាតិគឺលោកនាងសុខុនដែលទើបត្រូវបានសម្រេចឲ្យនៅក្រៅឃុំសម្ដែងពីការសាទរលើការសម្រេចរបស់សាលាឧទ្ធរថាអ្នកស្រីសប្បាយរីករាយណាស់ដែលបានឃើញកូនចេញពីមន្ទីរឃុំឃាំងបើទោះជាត្រូវស្ថិតនៅក្រៅឃុំក៏ដោយពាក់ព័ន្ធនឹងការដោះលែងឲ្យនៅក្រៅឃុំនេះដែរប្រធានផ្នែកស៊ើបអង្កេតសិទ្ធិមនុស្សសមាគមអាត60លោកនីចរិយាយល់ថាការសម្រេចរបស់សាលាឧទ្ធរគ្រាន់តែជារឿងនយោបាយដូចទៅនឹងរឿងចាប់ខ្លួនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិកន្លងមកដែរលោកថាបើតាមផ្លូវច្បាប់អ្នកទាំង3នោះគឺមិនមានទោសនោះទេដូច្នេះតុលាការគ្រាន់តែធ្វើឲ្យត្រឹមត្រូវតាមនីតិវិធីប៉ុណ្ណោះខ្ញុំយល់ថាការដោះលែងនេះជាការមួយដែលគ្រាន់តែយកនីតិវិធីរបស់តុលាការមកប្រព្រឹត្តព្រោះយើងចាប់តាមតុលាការអញ្ចឹងតុលាការត្រូវតែដោះ
តាមនីតិវិធីរបស់ខ្លួនដែរ សកម្មជនគណៈបកសង្គ្រោះជាតិទាំង3រូបដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី2ខែសីហានោះរួមមានលោកយិនជំរឿនប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញនិងជាសមាជិកក្រុមប្រឹក្សាចាប់ឆ្នោតខណ្ឌច្បារអំពៅលោកសានកំហេងប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិខណ្ឌទួលគោកនិងជាសមាជិកក្រុមប្រឹក្សាចាប់ឆ្នោតខណ្ឌទួលគោកនិងលោកនាងសុខុនហេរ៉ាញិកចលនាយុវជនគណៈបកសង្គ្រោះជាតិខណ្ឌច្បារអំពៅដែលហេតុមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិ5នាក់ផ្សេងទៀតត្រូវបានកោះហៅឲ្យចូលបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនាពេលខាងមុខនាងខ្ញុំកាន់វិជ្ជការ VOD ភ្នំពេញលោកអ្នកនាងស្ដាប់ជាទីមេត្រីអ្នកមានចំនួនដីធ្លី3សហគមន៍ប៉ះទង្គិចគ្នាជាមួយនឹងកងសន្តិសុខខណ្ឌដូនពេញគណៈយកញត្តិទៅដាក់ឲ្យលោកនាយករដ្ឋមន្ត្រីនៅទីស្តីការគណៈរដ្ឋមន្ត្រីរាយការណ៍បន្តដោយកញ្ញាជូនស្រីនុចអ្នកមានចំនួនដីធ្លីនៅព្រឹកថ្ងៃសុក្រនេះបានប៉ះទង្គិចគ្នាមួយប្រាវជាមួយកងកម្លាំងសន្តិសុខស្របពេលដែលស្ត្រីទាំងនោះព្យាយាមយកញត្តិទៅដាក់នៅទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីឲ្យដល់ដៃលោកហ៊ុនសែនបណ្ដាលឲ្យសន្លប់ស្ត្រី3នាក់និងចាប់ខ្លួន3នាក់ទៀតក្នុងរយៈពេលខ្លីអ្នកមានចំនួនដីធ្លីទាំងនោះរួមមានអ្នកបង្កប់បុរីកៃឡានិងថ្មគោលដែលពួកគេដាក់ញត្តិជាថ្មីទៀតនោះដោយសារតែលោកហ៊ុនសែនអះអាងថាមិនដែលបានទទួលញត្តិពីអ្នកមានចំនួនដីធ្លីអ្នកស្រីឆៃកំហូនមកពីបុរីកៃឡាបានសន្លប់បន្ទាប់ពីរឹងច្រានជាមួយសមត្ថកិច្ចចម្រុះនោះរៀបរាប់ពីទុក្ខលំបាករបស់ខ្លួនដែលរស់នៅលើគំនរសម្រាមតែមិនមានមន្ត្រីរដ្ឋាភិបាលណាមួយជួយពួកខ្លួនឡើយគួរតែតាមខ្សែរយៈហ្នឹងហើយដែលញ៉ាំពួកខ្ញុំមិនដែលទៅរស់នៅរយៈពេល3ឆ្នាំនេះពួកដឹងទេពួកខ្ញុំរស់នៅតែភាពអត់បាយអត់ឃ្លានគ្រប់សពតែយ៉ាងទាំងអស់បើពូបានឃើញទៅតែដែលពួកខ្ញុំរស់នៅបានពូជឿថាពួកខ្ញុំពិតជារស់នៅដោយវេទនាណារស់នៅក្រោមសញ្ញាបត្រគេមិនត្រឹមតែបណ្ដោះតែលើគំនរសម្រាមដល់ស្អុយរលួយទៀតសម្រាប់ពួកខ្ញុំស្ត្រីបង្កក់ម្នាក់ដែលត្រូវបានរញច្រានដោយក្រុមសន្តិសុខនិងចាប់ដាក់រថយន្តទៅទម្លាក់ចោលគឺអ្នកស្រីបូឆាវីមានប្រសាសន៍ថាគាត់មានភាពអាម៉ាស់យ៉ាងខ្លាំងដែលក្រុមសន្តិសុខត្រូវបានគេស្គាល់ថាជាអ្នកថែសួនប្រតែប្រតបធ្វើឲ្យរាងកាយរបស់អ្នកស្រីលេចចេញនៅកាយអៀនខ្មាស់នៅតាមទីសាធារណៈគឺពួកអាវខៀវហ្នឹងបានចាប់ខ្ញុំបោកច្រានដួលស្លាប់ឡើងហើយចាជាសន្តិសុខថាអាវខៀវជាសន្តិសុខបានមកចាប់ខ្ញុំរបូតខោរបូតអាវលាត់អាវលាត់ខោអស់ខ្ញុំមានកាយអៀនខ្មាស់ណាស់ព្រោះខ្ញុំជាស្រីគាត់ក៏មានតែពុកម្ដាយជាស្រីបងប្អូនស្រីដែរហើយតែគាត់ធ្វើហិង្សាមកចាប់ខ្ញុំរបូតខោរបូតអាវយ៉ាងដូចនេះគឺខ្ញុំមានការជឿចាក់ខ្លាំងណាស់តែខ្ញុំមិនចោះចាញ់ទេខ្ញុំហត់តែមានកំហឹងខ្លាំងឡើងខ្ញុំនឹងតស៊ូលុះត្រាខ្ញុំអស់ជីវិតសកម្មជនដីធ្លីឈានមុខអ្នកស្រីទេវ៉ានីបានស្រែកខ្លាំងហើយរិះគន់ក្រុមសន្តិសុខហើយរិះគន់ក្រុមសមត្ថកិច្ចចម្រុះដែលរារាំងពលរដ្ឋមិនឲ្យដាក់ញត្តិនោះថាល្មើសនឹងបទបញ្ជារបស់លោកហ៊ុនសែនខណៈថ្មីនេះលោកបានថ្លែងថាមិនដែលទទួលបានញត្តិពីពលរដ្ឋមានចំនួនដីធ្លីផ្ទាល់ដៃទេខ្ញុំពេលខ្ញុំមានការជិះចាប់ម្ដងហើយម្ដងទៀតចិត្តដដែលឲ្យមានការកែប្រែបន្តិចសម្រាប់ប្រជាប្រដ្ឋរងគ្រោះសារដីធ្លីដំណោះស្រាយគាត់មានការតស៊ូជប់ជុំគ្នាដល់សតិប្រទេសនៅតែមានការបិទសិទ្ធនៅតែមានការចាត់ចងនៅតែមានការប៉ុនប៉ងធ្វើសារសម្រាប់ពួកខ្ញុំជិះចាប់ខ្លាំងបំផុតហើយណាតាអនុសាសន៍របស់សម្ដេចដែលទៅនិយាយថ្ងៃទី18ថ្ងៃនេះអត់ដែលមានសិទ្ធិភាពសម្រាប់ប្រជាជនតទៅសោះតែពួកខ្ញុំរស់នៅពឹងនាយករដ្ឋមន្ត្រីរបៀបណាទៅក្រោយពីមានស្ត្រីតវ៉ាសន្លប់ជាបន្តបន្ទាប់អភិបាលរងសាលារាជធានីភ្នំពេញលោកខួងស្រេងបានចេញមកយកញត្តិពលរដ្ឋទាំងនោះដោយលោកអះអាងថានឹងបញ្ជូនញត្តិនេះទៅថ្នាក់លើហើយថាការរារាំងនៅថ្ងៃនេះដើម្បីការពារសន្តិភាពនៅព្រឹកនេះដែរអាជ្ញាធររាប់រយនាក់បានរារាំងអ្នកភូមិលពីងដែលមកស្នាក់នៅភ្នំពេញមិនឲ្យចេញពីសហគមន៍បង្កក់ទៅដាក់ញត្តិរបស់ខ្លួននៅទីស្តីការគណៈរដ្ឋមន្ត្រីនាងខ្ញុំជូនស្រីនុច VOD ភ្នំពេញលោកអ្នកនាងស្ដាប់ជាទីមេត្រីថ្មីនេះលោកនាយករដ្ឋមន្ត្រីថ្លែងថាលោកមិនបានទទួលញត្តិរបស់អ្នកមានចំនួនដីធ្លីនាពេលថ្មីនេះទេនិងបញ្ជាឲ្យមន្ត្រីក្រមអាវ៉ាតយកចិត្តទុកដាក់ដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាពតែទោះជាយ៉ាងណាសង្គមស៊ីវិលយល់ថាប្រសាសន៍នាយករដ្ឋមន្ត្រីមិនមានប្រសិទ្ធភាពគណៈសន្តិសុខបំបីក្រុមអ្នកមានចំនួនដីធ្លីដែលដាក់ញត្តិនៅមុខទីស្តីការគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃសុក្រនេះរាយការណ៍បន្តដោយលោកឡាយសាមៀនមន្ត្រីសង្គមស៊ីវិលយល់ថាប្រសាសន៍នាយករដ្ឋមន្ត្រីហ៊ុនសែនដែលមិនចង់ឃើញការបង្ក្រាបនិងចាប់ខ្លួនអ្នកមានចំនួនដីធ្លីមិនមានប្រសិទ្ធភាពទេដោយសារតែនៅថ្ងៃសុក្រនេះសន្តិសុខខណ្ឌដូនពេញចាប់អ្នកតវ៉ាដាក់ក្នុងរថយន្តយកទៅទម្លាក់ចោលខណៈពួកគេប្រមូលផ្ដុំដាក់ញត្តិនៅមុខទីស្តីការគណៈរដ្ឋមន្ត្រីប្រធានលេខាធិការដ្ឋាននៃក្រុមការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរមយល់ថាប្រសាសន៍របស់លោកហ៊ុនសែនមិនមានប្រសិទ្ធភាពទេព្រោះមន្ត្រីក្រមអាវ៉ាតមិនគោរពតាមលោកថាបើមន្ត្រីគណៈបកប្រជាជនមិនកែទម្លាប់របស់ខ្លួនទេនោះនៅអាណត្តិខាងមុខនឹងធ្វើឲ្យបាត់បង់អ្នកគាំទ្រប
សិនជាមន្ត្រីខាងក្រមនឹងគាត់មិនប្រកតាមច្បាប់មិនធ្វើតាមច្បាប់ទេគួរតែចាត់វិធានការភ្លាមៗណាដើម្បីជាការព្រមាននិងដើម្បីការអប់រំទៅដល់អ្នកក្រមនឹងដើម្បីឲ្យគាត់មានការគោរពច្បាប់អ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងលីម៉ុងមានប្រសាសន៍ថាលោកមិនទាន់បានដឹងពីការចាប់ខ្លួននោះទេហើយលោកថានឹងតាមដានករណីនេះមន្ត្រីស៊ើបអង្កេតសមាគមការពារសិទ្ធិមនុស្សអាតហុកលោកច័ន្ទសវេតមានប្រសាសន៍ថាប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីដែលថាមិនបានទទួលញត្តិរបស់អ្នកមានចំនួនដីធ្លីជាសិទ្ធិរបស់គាត់ប៉ុន្តែលោកថានៅពេលទទួលបានហើយគួរតែដោះស្រាយឲ្យមានប្រសិទ្ធភាពចំណុចហ្នឹងហើយដែលយើងទាមទារថាធម្មតាជាទូទៅការអនុវត្តច្បាប់គេមិនត្រូវអនុវត្តទៅតាមមនុស្សដែលបញ្ជាដោយការភ័យខ្លាចនោះទេគឺគេត្រូវធ្វើទៅតាមទូនីតិដែលច្បាប់កំណត់អញ្ចឹងនៅប្រទេសយើងឃើញភាគច្រើនគឺប្រើប្រាស់តាមការខ្លាចតាមការរឯងឬក៏តាមគិតថាអ្នកនេះអ្នកធំអ្នកនោះអ្នកតូចអញ្ចឹងជាដើមវប្បធម៌នេះឯងដែលធ្វើឲ្យមានភាពអយុត្តិធម៌ច្រើននោះអញ្ចឹងយើងខ្ញុំខាងសង្គមស៊ីវិលយើងចង់ឲ្យប្រើយន្តការច្បាប់នោះឲ្យបានទូលំទូលាយហើយអ្នកណាក៏ស្ថិតនៅក្រោមច្បាប់ទាំងអស់កម្លាំងសន្តិសុខខណ្ឌរាប់សិបនាក់បានបន្ទុះស្រាយដោយហិង្សាជាមួយអ្នកតវ៉ានិងចាប់ខ្លួនស្ត្រី2នាក់និងបុរសម្នាក់ដែលជាប្រជាពលរដ្ឋមកពីតំបន់បឹងកក់ប៉ុន្តែត្រូវបានដោះលែងវិញហើយនៅម៉ោង 7:10 ព្រឹកនេះការតវ៉ានៅថ្ងៃនេះគឺចំពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថានៅថ្ងៃនេះអភិបាលរាជធានីភ្នំពេញលោកប៉ាសុជាតិវង្សចូលប្រជុំដើម្បីកំណត់ថាតើមេទាហានមេប៉ូលីសមេ PM នឹងត្រូវគ្រប់គ្រងដោះស្រាយរបៀបម៉េចហើយត្រូវទទួលញត្តិយកទៅណាពេលប្រជាពលរដ្ឋមានចំនួនដីធ្លីតវ៉ាខ្ញុំឡាយសាមៀន VOD ភ្នំពេញលោកអ្នកនាងស្ដាប់ជាទីមេត្រីប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបង្ហាញការជឿនិងការយល់ពីបញ្ហារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាលោកមិនបានទទួលយកញត្តិតវ៉ារបស់ប្រជាពលរដ្ឋរងគ្រោះដីធ្លីក្នុងលិខិតរបស់លោកសំរងស៊ីនៅថ្ងៃប្រហ័សទី21ខែសីហាដាក់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាការគាំទ្រជាពិសេសលើចំណុចដែលថារវាងប្រជាជនដែលបានទៅតាំងទីលំនៅពី4ទៅ5ឆ្នាំហើយនិងអ្នកវិនិយោគដែលមកក្រោយគួរណាផ្ដល់អាទិភាពជូនទៅប្រជាជនក្នុងការរក្សាដីធ្លីទាំងនោះដើម្បីជៀសវាងអយុត្តិធម៌នៅក្នុងលិខិតដដែលនោះលោកសំរងស៊ីបង្ហាញពីការយល់នៅទុក្ខលំបាកដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួបប្រទះក្នុងការដោះស្រាយបញ្ហាដីធ្លីដែលមានលក្ខណៈស្មុគស្មាញបំផុតនិងការដែលលោកហ៊ុនសែនអះអាងថាមិនបានទទួលរបាយការណ៍គ្រប់ជ្រុងជ្រោយនិងញត្តិតវ៉ារបស់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារការរឹបអូសយកដីធ្លីផ្ទះសម្បែងនិងស្រែចម្ការស្របពេលនោះអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងពលរដ្ឋដែលកំពុងជាប់ពន្ធនាគារដោយសារចំនួនដីធ្លីលិខិតរបស់លោកកឹមសុខាបានលើកឡើងដែរថាបច្ចុប្បន្ននេះមានប្រជាពលរដ្ឋច្រើនកំពុងជាប់ពន្ធនាគារដោយសារចំនួនដីធ្លីដែលអាជ្ញាធរពាក់ព័ន្ធនិងអាជ្ញាធរខេត្តមួយចំនួនមិនបានអនុវត្តបទបញ្ជារបស់ប្រមុខរដ្ឋាភិបាលឲ្យបានហ្មត់ចត់លិខិតនោះអះអាងថាតុលាការក៏មិនចូលរួមដោះស្រាយទំនាស់ទាំងនោះដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះឡើយរបាយការណ៍របស់សមាគមការពារសិទ្ធិមនុស្សអាតហុកចុះថ្ងៃទី19ខែសីហាឲ្យដឹងថាមិនទាន់ដាច់ឆ្នាំ2014ផងមានពលរដ្ឋ126នាក់រងការចោទប្រកាន់ក្នុងនោះ19នាក់ត្រូវបានចាប់ខ្លួននិងផ្ដន្ទាទោសដាក់ពន្ធនាគារគណៈឆ្នាំ2013គឺមានពលរដ្ឋ109នាក់បានរងការចោទប្រកាន់ក្នុងនោះ43នាក់ត្រូវបានចាប់ខ្លួននិងផ្ដន្ទាទោសលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតក្រោយការឯកភាពគ្នារបស់ក្រុមអង្គការសង្គមស៊ីវិលមួយក្រុមដាក់សំណើទៅរដ្ឋសភាជាតិឲ្យធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញជុំវិញការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនោះមតិមួយចំនួនក៏បានលើកឡើងដែរថាតើគួរមានការកំណត់អាណត្តិសង្គមស៊ីវិលដែរវិញឬទេករណីនេះថ្នាក់ដឹកនាំសង្គមស៊ីវិលខ្លះយល់ឃើញថានេះជារឿងមួយដែលខ្លួនគួរតែផ្លាស់ប្ដូរដើម្បីឲ្យស្ថាប័នសង្គមស៊ីវិលនីមួយៗមានការរីកចម្រើនរាយការណ៍បន្តដោយលោកតាំងវិដាសង្គមស៊ីវិលមួយចំនួនគាំទ្រចំពោះទស្សនៈដែលថាថ្នាក់ដឹកនាំអង្គការសង្គមស៊ីវិលគួរកំណត់អាណត្តិខ្លួនឯងស្របពេលគ្នានឹងការទាមទារឲ្យមានការកំណត់អាណត្តិនាយករដ្ឋមន្ត្រីប៉ុន្តែករណីនេះអ្នកវិភាគយល់ថានេះមិនមែនជារឿងចាំបាច់ឡើយការលើកឡើងនេះជាការឆ្លើយតបមួយជុំវិញមតិរបស់មជ្ឈដ្ឋានសាធារណៈមកកាន់សង្គមស៊ីវិលបន្ទាប់ពីក្រុមអង្គការសង្គមស៊ីវិលមួយចំនួនបានឯកភាពដាក់សំណើទៅរដ្ឋសភាជាតិឲ្យធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញជុំវិញការកំណត់អាណត្តិនាយករដ្ឋមន្ត្រី
នាយកប្រតិបត្តិអង្គការ Netflix លោកហងពធាមានប្រសាសន៍ថាតាមការអនុវត្តជាក់ស្ដែងអាណត្តិរបស់ថ្នាក់ដឹកនាំសង្គមស៊ីវិលគឺត្រូវបានកំណត់រួចជាស្រេចហើយតាមរយៈសេចក្តីសម្រេចរបស់ក្រុមប្រឹក្សានៃស្ថាប័ននីមួយៗប៉ុន្តែលោកគាំទ្រការកំណត់អាណត្តិខ្លួនឯងរបស់ថ្នាក់ដឹកនាំសង្គមស៊ីវិលអាចនឹងនាំមកនូវការផ្លាស់ប្ដូរថ្មីសម្រាប់ការអភិវឌ្ឍអង្គការនោះផងដែរបាទខ្ញុំគិតថាតាមការបោះឆ្នោតពីក្រុមប្រឹក្សាភិបាលជារឿងមួយទៀតការកំណត់អាណត្តិក៏ជារឿងល្អដែរពីព្រោះការផ្លាស់ប្ដូរឧទាហរណ៍ថាមនុស្សម្នាក់ធ្វើការលើសពី10ឆ្នាំហ្នឹងគឺជាការក៏អាចធុញទ្រាន់នឹងការងារដែរហើយក៏អាចធ្វើឲ្យការងារហ្នឹងនៅដដែលដែរបាទប្រធានអង្គការដំឡាភិបកម្ពុជាលោកពេបកលក៏បានបង្ហាញការយល់ឃើញតាមរយៈ Facebook របស់លោកថាជាគោលការណ៍អង្គការសង្គមស៊ីវិលគួរតែបង្កើតនៅគំរូនៃការកំណត់អាណត្តិថ្នាក់ដឹកនាំនេះដើម្បីរួមគ្នាលុបបំបាត់នៅវប្បធម៌ក្រាញអំណាចហើយផ្ដល់ឱកាសដល់អ្នកជំនាន់ក្រោយបន្តវេននិងបញ្ចេញសមត្ថភាពសម្រាប់ប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកអ៊ូវីរៈដែលបានលាលែងពីតំណែងជាប្រធាននៃស្ថាប័ននេះកាលពីខែមីនាកន្លងទៅយល់ឃើញថាមិនគួរមានច្បាប់ណាមួយដើម្បីដាក់លក្ខខណ្ឌជុំវិញការកំណត់អាណត្តិរបស់ថ្នាក់ដឹកនាំសង្គមស៊ីវិលនោះទេប៉ុន្តែសង្គមស៊ីវិលផ្ទាល់គួរមានបទបញ្ជាផ្ទៃក្នុងការកំណត់អាណត្តិរបស់ខ្លួនដើម្បីបង្ហាញឆន្ទៈនៃកំណែទម្រង់របស់ស្ថាប័នមិនគួរមានច្បាប់រដ្ឋច្បាប់ជាតិទេប៉ុន្តែមានដូចថាគួរខ្លួនក៏គួរកំណត់អាណត្តិដែរវាជួយស្ថាប័នអត់មានប៉ះពាល់ទេបើមិនជាស្ថាប័នសង្គមស៊ីវិលគាត់ធ្វើល្អវាជួយដល់សង្គមហ្នឹងអញ្ចឹងខ្លួនគាត់ត្រូវតែពង្រឹងខ្លួនគាត់ដែរមិនមែនយើងចេះតែរីគុណគេហើយយើងអត់ពង្រឹងខ្លួនគាត់ទេអត់ខ្លួនឯងទេយើងនៅក្រាញយើងនៅធ្វើអីស្រែកចិត្តយើងអត់ព្រមធ្វើការស្រាវជ្រាវអីអានឹងអត់បានទេយើងមានកាតព្វកិច្ចយើងមានតួនាទីដែរខ្ញុំគ្រប់គ្រងឲ្យសង្គមស៊ីវិលគាត់កំណត់អាណត្តិខ្លួនគាត់ដោយឡែកអ្នកវិភាគនយោបាយលោកបណ្ឌិតសុកទូចយល់ថាអង្គការសង្គមស៊ីវិលគឺកើតចេញពីគំនិតដូចដើមរបស់មនុស្សមួយក្រុមតែប៉ុណ្ណោះហើយការកំណត់អាណត្តិនេះមិនមែនជារឿងចាំបាច់នោះទេព្រោះតួនាទីរបស់ថ្នាក់ដឹកនាំនៃស្ថាប័នទាំងនោះគឺអាស្រ័យលើការតែងតាំងដោយម្ចាស់ជំនួយនិងក្រុមប្រឹក្សាភិបាលលោកថាការកំណត់អាណត្តិរបស់សង្គមស៊ីវិលនិងអាណត្តិរបស់នាយករដ្ឋមន្ត្រីគឺជារឿងពីរដាច់ដោយឡែកពីគ្នាតាមពិតអ្នកខ្លះនិយាយអត់គិតអំពីអង្គហេតុអត់គិតអំពីប្រព័ន្ធគ្រប់គ្រងរដ្ឋដល់ពេលកម្ពុជាវាកើតចេញមកអំពីប្រជាជនអំណាចកើតមកប្រជាជនវាមិនមែនអំណាចកើតមកពីមួយក្រុមទេសង្គមស៊ីវិលវាកើតចេញមកពីអំណាចប្រជាជនហ្នឹងកើតការផ្ដួចផ្ដើមរបស់មនុស្សមួយក្រុមបុគ្គលម្នាក់គូបញ្ជាក់ថាបច្ចុប្បន្ននេះអង្គការសង្គមស៊ីវិលដែលបានកំពុងបំពេញការងារនៅកម្ពុជាមានប្រមាណជាង 3000 អង្គការហើយក្នុងនោះមានអង្គការមួយចំនួនដែលបានធ្វើការតាក់ទងនឹងសកម្មភាពនយោបាយនិងរិះគន់សកម្មភាពរបស់រដ្ឋាភិបាលជាឧទាហរណ៍អំឡុងក្រោយការបោះឆ្នោតនីតិកាលទី5អង្គការសង្គមស៊ីវិលជាង40បានចងក្រងជាបណ្ដុំនៃបន្ទប់ស្ថានភាពនិងបានឃ្លាំមើលរាល់ទំនាស់នយោបាយដែលកើតមានចំពោះគណៈបកជាប់ឆ្នោតទាំងពីរខ្ញុំតាំងវីដា VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនឹងបានស្ដាប់បទវិភាគស្ដីពីផលវិបាកក្នុងសង្គមកើតឡើងដោយសារមេដឹកនាំមិនទទួលបានព័ត៌មានគ្រប់គ្រាន់ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកនួនបូរិនហិង្សានៅប្រទេសឥណ្ឌាសម្រាប់មនុស្ស15នាក់និងជិត 1000 នាក់រត់ចោលលំនៅឋានអំពើហិង្សាក្នុងចំនួនដណ្ដើមដីព្រំប្រទល់រវាងរដ្ឋនៃប្រទេសឥណ្ឌាបណ្ដាលឲ្យមនុស្សស្លាប់15នាក់និងជិត 1000 នាក់រត់ចោលលំនៅឋានដែលជាការជំរុញឲ្យអាជ្ញាធរបញ្ជូនកងកម្លាំងសន្តិសុខ 4000 នាក់ចូលធ្វើអន្តរាគមន៍សេចក្តីរាយការណ៍បានដឹងថាហិង្សានេះគឺផ្ទុះឡើងក្នុងចំនួនដីព្រំប្រទល់រវាងស្រុក Golaghat នៃរដ្ឋអាសាមនិងស្រុកមួយនៅរដ្ឋ Nagaland ហើយវាបានផ្ទុះឡើងតាំងពីថ្ងៃ12សីហាអភិបាលរដ្ឋអាសាមលោកតារុនហ្គោលហ្គយបានប្រាប់អ្នកសារព័ត៌មានថាការប៉ះទង្គិចបានផ្ទុះឡើងដោយសារការវាយប្រហារដោយការបាញ់កាំភ្លើងពីរដ្ឋ Nagaland ក្នុងហេតុការណ៍នេះអាជ្ញាធររបស់រដ្ឋទាំងពីរបានចេញបម្រាមគោចរតែប្រជាជននៅរដ្ឋអាសាមជាអ្នករំលោភដោយពួកគេបានបន្តចូលកាន់កាប់ក្នុងរដ្ឋ Nagalandលោកអភិបាលរដ្ឋអាសាមបន្តថាដើម្បីស្ដារស្ថានភាពឡើងវិញអាជ្ញាធររដ្ឋទាំងពីរសម្រេចបញ្ជូនទ័ពទៅបង្ក្រាបការបះបោររហូតដល់ទៅ 4000 នាក់ប៉ុន្តែកងទ័ពនៃរដ្ឋទាំងពីរមិនបានប្រឈមមុខដាក់គ្នាឡើយប្រធានសិទ្ធិមនុស្សអង្គការសហប្រជាជាតិរិះគន់ក្រុមប្រឹក្សាសន្តិសុខរបស់ខ្លួនថាបរាជ័យនៃការជួយដោះស្រាយជម្លោះឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកស្រីណាវីពីឡៃរិះគន់យ៉ាងខ្លាំងទៅលើក្រុមប្រឹក្សាសន្តិសុខរបស់ខ្លួនថាបរាជ័យក្នុងការទប់ស្កាត់ជម្លោះ
នៅបណ្ដាប្រទេសនានានៅលើពិភពលោកស្រីបានថ្លែងដូចនេះនៅក្នុងកិច្ចប្រជុំមួយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយមានសមាជិក15ប្រទេសបានចូលរួមកាលពីថ្ងៃប្រហោះម្សិលមិញនេះលោកស្រីប្រាប់ថាប្រតិកម្មរបស់ស្ថាប័នសន្តិសុខពិភពលោកមួយនេះនៅមានភាពទន់ខ្សោយនិងយឺតយ៉ាវជាខ្លាំងដែលបណ្ដាលឲ្យមនុស្សស្លាប់ជាច្រើនម៉ឺននាក់លោកស្រីបញ្ជាក់ថាទង្វើរបស់ប្រទេសខ្លះមានរំនាំប្រទេសខ្លះជាការរំលោភសន្តិភាពពិភពលោកដែលមិនត្រូវបណ្ដោយឲ្យមានឡើងការរិះគន់របស់ឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកស្រី Navi Pillai កើតឡើងចំពេលលោកស្រីត្រូវត្រៀមចាក់ចេញពីតំណែងដែលលោកស្រីបានគ្រប់គ្រងជិត6ឆ្នាំមកនេះលោកស្រីបានផ្ដល់អនុសាសន៍ថាក្រុមប្រឹក្សាសន្តិសុខគួរមានចំណាត់ការទន់ភ្លន់និងទាន់ពេលវេលាហើយត្រូវមានការវិភាគច្បាស់លាស់ជាមួយធនធានគ្រប់គ្រាន់ទើបអាចទប់ស្កាត់បានអំពើរំលោភសិទ្ធិមនុស្សនិងហិង្សាទាំងឡាយបើតាមប្រសាសន៍របស់លោកស្រីគឺអំពើហិង្សាកើតចេញពីសង្គ្រាមស៊ីវិលនៅស៊េរីដែលបង្កឲ្យមនុស្សស្លាប់ជិត 15,000 នាក់គឺជាសញ្ញានៃការបរាជ័យរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលខ្វះឆន្ទៈដើម្បីដោះស្រាយលោកស្រីគឺជាមេរណម្នាក់គត់ដែលផ្ដើមឲ្យមានការចាប់ប្រកាន់លោកបាល់សាអាឡាសាតប្រធានាធិបតីស៊េរីទៅកាន់តុលាការឧក្រិដ្ឋកម្មសង្គ្រាមពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងពីបទប្រឆាំងមនុស្សជាតិលើជនស៊ីវិលស៊េរីអាមេរិកពង្រីកការវាយប្រហារតាមអាកាសលើពួកសកម្មប្រយុទ្ធអ៊ីរ៉ាក់កងទ័ពជើងអាកាសរបស់អាមេរិកបន្តពង្រីកការវាយប្រហារទៅលើពួកសកម្មប្រយុទ្ធជីហាតមកពីនិកាយស៊ូនីអ៊ីរ៉ាក់ឬគេហៅថារដ្ឋអ៊ីស្លាម IS បន្ទាប់ពីមានការសម្លាប់កាត់ក្បាលអ្នកកាសែតអាមេរិកម្នាក់ដោយក្រុមសកម្មប្រយុទ្ធនេះអ្នកកាសែតអាមេរិកដែលពួកសកម្មប្រយុទ្ធជីហាតមកពីនិកាយស៊ូនីសម្លាប់ដោយកាត់ក្បាលមានឈ្មោះ James Foley ជាមួយគ្នានេះពួកសកម្មប្រយុទ្ធគំរាមថានឹងសម្លាប់ជនជាតិអាមេរិកដូចគ្នាទៀតប្រសិនបើអាមេរិកមិនបញ្ឈប់ការវាយប្រហារមកលើក្រុមរបស់ខ្លួនតាមសេចក្តីរាយការណ៍ឲ្យដឹងថាទ័ពអាមេរិកនៅថ្ងៃនេះបានបង្កើនការវាយប្រហារតាមអាកាសចំនួន2 ដងបើធៀបនឹងថ្ងៃកន្លងមកហើយកាន់តែចំគោលដៅរបស់ពួកសកម្មប្រយុទ្ធទៀតផងទាំងប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ានិងនាយករដ្ឋមន្ត្រីអង់គ្លេស David Cameron បានបដិញ្ញាថានឹងមិនបណ្ដោយឲ្យពួកសកម្មប្រយុទ្ធនេះពង្រីកឥទ្ធិពលបានឡើយលោកអូបាម៉ាបានហៅពួកជីហាតមកពីនិកាយស៊ូនីអ៊ីរ៉ាក់ឬគេហៅថារដ្ឋអ៊ីស្លាម IS ថាក្រុមដ៏គ្រោះថ្នាក់បំផុតរបស់ពិភពលោកចាប់តាំងពីមានបរិមាណការនៅថ្ងៃទី8សីហាមកគឺអាមេរិកបានប្រើយន្តហោះចម្បាំងនិងយន្តហោះគ្មានមនុស្សបើកវាយប្រហារលើពួកសកម្មប្រយុទ្ធអ៊ីរ៉ាក់គឺមាន90លើកមកហើយដោយភាគច្រើនសុទ្ធតែចំគោលដៅលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com វិទ្យាព្រឹត្តិការណ៍ព័ត៌មានប្រៀបដូចជាអាហារដែលមនុស្សសម័យថ្មីត្រូវការជារៀងរាល់ថ្ងៃដើម្បីរៀបចំយុទ្ធសាស្ត្រការងារឬសម្រេចចិត្តលើកិច្ចការផ្សេងៗអ្នកដែលមិនទទួលបានព័ត៌មានគ្រប់គ្រាន់នៅក្នុងសង្គមគឺប្រឈមមុខខ្ពស់ក្នុងការសម្រេចចិត្តខុសឬចាញ់បោកការបញ្ឆោតពីអ្នកដទៃចុះបើមេដឹកនាំទទួលព័ត៌មានមិនបានគ្រប់គ្រាន់វិញតើអ្នកមានគ្រោះថ្នាក់អ្វីខ្លះកើតឡើងនៅក្នុងសង្គមកម្ពុជាសូមស្ដាប់បទវិភាគដែលរៀបរៀងដោយលោកពៅមេតាបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរអាចទទួលបានព័ត៌មានផ្សេងៗទាំងព័ត៌មានជាតិនិងអន្តរជាតិទៅតាមប្រព័ន្ធអ៊ីនធឺណិតវិទ្យុទូរទស្សន៍កាសែតជាដើមអ្នកជំនាញខ្លះបានប្រៀបធៀបព័ត៌មានទៅនឹងអាហារដែលជាតម្រូវការចាំបាច់ឲ្យជីវិតរស់នៅប្រកបដោយសេចក្តីសុខឬការសម្រេចទៅលើកិច្ចការប្រចាំថ្ងៃនិងការរៀបចំផែនការជីវិតបានត្រឹមត្រូវជាការពិតព័ត៌មានអាចធ្វើឲ្យមនុស្សដឹងពីស្ថានភាពនៅជុំវិញខ្លួនដូចជាបញ្ហាសន្តិសុខសុវត្ថិភាពស្ថានភាពនយោបាយការសម្រេចចិត្តជ្រើសរើសមេដឹកនាំគ្រោះធម្មជាតិការរាតត្បាតជំងឺជាដើមផ្ទុយទៅវិញបើអ្នកដែលមិនទទួលបានព័ត៌មានគ្រប់គ្រាន់គឺពួកគេមិនបានត្រៀមលក្ខណៈសម្រាប់ដោះស្រាយបញ្ហាជុំវិញខ្លួនហើយងាយរងគ្រោះនឹងការបោកបញ្ឆោតជាដើមជាក់ស្ដែងពលករខ្មែរមួយចំនួនដែលនៅតែចាញ់បោកមេខ្យល់នាំយកទៅលក់ធ្វើការនៅលើទូកនៅប្រទេសថៃការជឿទិញចេកសែនព្រេនពីមួយស្និត 40,000 ទៅ 50,000 រៀល
នៅក្នុងឆ្នាំ2010ជាដើមដែលបញ្ហាទាំងនេះដោយសារពួកគេទទួលបានព័ត៌មានមិនបានគ្រប់គ្រាន់ចុះបើមេដឹកនាំទទួលបានព័ត៌មានមិនគ្រប់គ្រាន់វិញតើនឹងមានបញ្ហាអ្វីកើតឡើងការលើកឡើងនៅចំណុចនេះគឺស្របពេលដែលលោកនាយករដ្ឋមន្ត្រីដែលកាន់អំណាចជាង30ឆ្នាំមកនេះអះអាងជាលើកដំបូងនៅថ្ងៃទី18ខែសីហាថាលោកមិនទទួលបានពាក្យបណ្ដឹងឬញត្តិពីប្រជាពលរដ្ឋដែលរងគ្រោះរឿងដីធ្លីតាមរយៈមន្ត្រីក្រមអាវ៉ាតរបស់លោកនោះទេខណៈដែលសកម្មជនដីធ្លីជាច្រើនអ្នកត្រូវបានចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ជាច្រើនឆ្នាំមកនេះលោកហ៊ុនសែនថ្លែងថាលោកមិនដែលទទួលបានញត្តិឬពាក្យបណ្ដឹងពីប្រជាពលរដ្ឋដែលមានចំនួនដីធ្លីដែលមករកកិច្ចអន្តរាគមន៍ពីលោកតាមរយៈមន្ត្រីពាក់ព័ន្ធនោះទេក្នុងករណីចុងក្រោយនេះការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងស្របពេលដែលមន្ត្រីអង្គការសង្គមស៊ីវិលបានបង្ហាញរបាយការណ៍ជាបន្តបន្ទាប់ថាចំនួនដីធ្លីបានកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំជាពិសេសនៅចុងឆ្នាំ2013និងដើមឆ្នាំ2014នេះដែលមានស្ថានភាពគួរឲ្យព្រួយបារម្ភសមាគមការពារសិទ្ធិមនុស្សអាត6បានបង្ហាញរបាយការណ៍នៅខែឧសភាឆ្នាំ2014នេះថាចំនួនដីធ្លីចាប់ពីឆ្នាំ2000រហូតដល់ឆ្នាំ2013មានមនុស្សចំនួន 170,000 នាក់ត្រូវទទួលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដែលក្នុងនោះនៅឆ្នាំ2013មានការចោទប្រកាន់មនុស្ស109នាក់ចាប់43នាក់ដាក់ពន្ធនាគារនៅក្នុងឆ្នាំ2012មានការចាប់ខ្លួនមនុស្ស232នាក់ក្នុងរយៈពេល3ខែនៅដើមឆ្នាំ2014ចំនួនដីធ្លីបានផ្ទុះឡើងវិញដោយមានមនុស្ស48នាក់ត្រូវបានចោទប្រកាន់និងចាប់ខ្លួន12នាក់ដាក់ពន្ធនាគារជាញឹកញាប់ប្រជាពលរដ្ឋមកពីតាមបណ្ដាខេត្តក៏ដូចជានៅរាជធានីភ្នំពេញក៏តែងប្រមូលផ្ដុំនៅមុខផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្បែរវិមានឯករាជ្យដើម្បីសូមជួយកិច្ចអន្តរាគមន៍ផងដែរនាយកវិទ្យាស្ថានកម្ពុជាសម្រាប់សិក្សាសារព័ត៌មានលោកមឿនឈិនរិទ្ធមានប្រសាសន៍ថាបើមេដឹកនាំទទួលបានព័ត៌មានមិនគ្រប់គ្រាន់នោះការរៀបចំយុទ្ធសាស្ត្រឬគោលនយោបាយដឹកនាំក៏មិនបានត្រឹមត្រូវដែរព័ត៌មានចាក់ទងរឿងដីធ្លីដែលមានប្រតិកម្មទាំងពីអង្គការសង្គមស៊ីវិលនិងនាយករដ្ឋមន្ត្រីអញ្ចឹងបើសិនជានាយករដ្ឋមន្ត្រីឬក៏អាជ្ញាធរទទួលបន្ទុកផ្នែកដីធ្លីនឹងមិនបានទទួលព័ត៌មានគ្រប់គ្រាន់អញ្ចឹងគាត់មិនអាចធ្វើគោលនយោបាយចាក់ទៅនឹងដីធ្លីបានល្អប្រសើរទេហើយគាត់ក៏មិនអាចស្វែងរកដំណោះស្រាយដែលយុត្តិធម៌ដែលសមស្របចំពោះប្រជាពលរដ្ឋដែលជាប់ពាក់ព័ន្ធនឹងកំណោះដីធ្លីនឹងដែរនៅក្នុងដំបៅប្រវត្តិសាស្ត្រនៅពេលថ្មីៗដែលស្ថិតនៅក្នុងការចងចាំរបស់ប្រជាពលរដ្ឋខ្មែរជាច្រើននោះគឺហេតុការណ៍កាប់សម្លាប់ការធ្វើទរណកម្មការបង្ខំឲ្យធ្វើការហួសកម្លាំងបង្អត់អាហារដែលបណ្ដាលឲ្យមនុស្សប្រមាណ2លាននាក់បានស្លាប់ចំណែកអ្នកដែលរស់នៅពីរបបនោះមួយចំនួននៅតែទទួលរងការឈឺចាប់ផ្នែកផ្លូវចិត្តដល់ពេលបច្ចុប្បន្នសោកនាដកម្មនៃប្រវត្តិសាស្ត្រដែលបានចារទុកហើយពិភពលោកមានការចាប់អារម្មណ៍នេះត្រូវសម្ដីដែលចេញពីមេដឹកនាំក្នុងសម័យនោះអះអាងថាពួកគេមិនបានដឹងឬមិនទទួលព័ត៌មានពីការឈឺចាប់ឬការកាប់សម្លាប់ប្រជាពលរដ្ឋនោះទេលោកអៀងសារីអតីតរដ្ឋមន្ត្រីក្រសួងការបរទេសលោកខៀវសំផនអតីតប្រមុខរដ្ឋនិងលោកនួនជាអតីតប្រធានសភាប្រជាជនក្នុងសម័យខ្មែរក្រហមរួមទាំងមេដឹកនាំផ្សេងទៀតសុទ្ធតែបានថ្លែងនៅក្នុងសាលាក្តីខ្មែរក្រហមថាពួកគេមិនបានដឹងទាល់តែសោះពីទុក្ខវេទនារបស់ប្រជាជនមិនដឹងថាមេដឹកនាំក្នុងសម័យនោះមិនបានដឹងពិតប្រាកដឬដឹងហើយធ្វើមិនដឹងនោះទេតែជាការពិតបានបណ្ដាលឲ្យប្រជាពលរដ្ឋរងទុក្ខវេទនាងាកមកមើលប្រជាពលរដ្ឋខ្មែរដែលមានចំនួនដីធ្លីនៅសម័យបច្ចុប្បន្នវិញពួកគេចង់ឲ្យមេដឹកនាំដឹងពីទុក្ខលំបាករបស់ខ្លួនតាមរយៈការតវ៉ានៅតាមស្ថាប័នពាក់ព័ន្ធការបិទផ្លូវសំខាន់ការនាំគ្នាស្រែកនៅមុខផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាដើមដើម្បីសូមឲ្យជួយដោះស្រាយបញ្ហារបស់ពួកគេសម្រាប់ប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកអ៊ូវីរៈវិញយល់ឃើញថាវាមិនសំខាន់នោះទេដែលនាយករដ្ឋមន្ត្រីបានដឹងពីទុក្ខកង្វល់របស់ប្រជាពលរដ្ឋឬអ្នកមានចំនួនដីធ្លីនោះគឺជាការសំខាន់នាយករដ្ឋមន្ត្រីត្រូវតែរៀបចំឲ្យស្ថាប័នផ្សេងបំពេញការងារដោយឯករាជ្យដោយដោះស្រាយទុក្ខកង្វល់របស់ប្រជាពលរដ្ឋទៅតាមច្បាប់ពេលនោះគឺគ្រប់គ្រាន់ហើយរឿងដីធ្លីនេះតាមពិតបើនាយករដ្ឋមន្ត្រីនឹងក៏ប្រឡែងអំណាចនឹងឲ្យទៅតុលាការគេដោះស្រាយឬមួយក៏ឲ្យក្រសួងដោះស្រាយក្រសួងណាដែលមិនដោះស្រាយទុកឲ្យបញ្ហារ៉ាំរ៉ៃរឿងច្រើនដល់ពេលគាត់ដឹងគឺគាត់ទៅនៃក្រសួងនឹងហ្មងគាត់ដកក្រសួងនឹងចេញហើយសភាតាមពិតមានទូនាទីឃ្លាំមើលក្រសួងជុំវិញការទទួលបានព័ត៌មានពីថ្នាក់ក្រោមនេះ
លោកមឿនឈឿនរិទ្ធលើកឡើងថាមិនមែនជាការលំបាកនោះទេប្រសិនបើនាយករដ្ឋមន្ត្រីរៀបចំយន្តការបានច្បាស់លាស់របាយការណ៍របស់ក្រសួងព័ត៌មានបានបង្ហាញថានៅឆ្នាំ2012មានកាសែតទស្សនាវដ្តីដែលបោះពុម្ពជាភាសាខ្មែរមានជាង600អង្គភាពវិទ្យុ FM ជាង100អង្គភាពទូរទស្សន៍ជាតិនិងទូរទស្សន៍ឯកជនមានជិត20ផ្សេងទៀតដែលនេះគឺជាប្រភពនៃការផ្ដល់ព័ត៌មានលោកនាយករដ្ឋមន្ត្រីក៏ទទួលបានរបាយការណ៍ពីមន្ត្រីថ្នាក់ក្រោមរបស់ខ្លួនជុំវិញចំនួនដីធ្លីនេះដែរទើបលោកបញ្ជាក់ថាលោកបានចាត់វិធានការក្តៅនាំឲ្យអភិបាលខេត្តរត់ស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋទាំងយប់ខ្ញុំពៅមេតា VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានខ្លីរៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD សម្រាប់ពេលនេះខ្ញុំបាទណាតសុភាពរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា